ហើយក៏មានមិត្តខ្លះបានប្រាប់ថាកុំឈប់និយាយត្រូវតែនិយាយឲ្យខ្មែរដែលនៅតែគិតថាស្រុកខ្មែរសប្បាយហើយរីចម្រើនហើយដើរទៅមុខឆ្ងាយណាស់ហើយឲ្យបានដឹងបានលឺផងថាការពិតនឹងវាមិនមែនអីចឹងទេបើអ្នកដែលស្រួលហើយសប្បាយហើយនឹងមានមិនមែនមានតែមានច្រើនផងនៅស្រុកខ្មែរ គេជិះសិតតែរ៉លស្រយក៏មានបាទហើយថ្មីថ្មីហ្នឹងកូនស្រីអុកញ៉ាណាម្នាក់នោះត្រូវគេបាញ់ស្លាប់ទាំងក្មេងលហកបាទជិះឡានសិតតែមាក់សិតដែរអាម៉ូដែលចុងក្រោយនោះទៀតគឺគេមានមែនបាទហើយក៏ស្លាប់តែហៅមែនដែរហ្នឹងក៏ប៉ុន្តែមានតែពួកអ្នកកាន់អំណាចនិងពួកដែលពាក់ព័ន្ធនឹងអំណាចមិនប៉ុន្មានអ្នកតែប៉ុណ្ណោះ ភាពខុសគ្នាឬគម្លាតរវាងអ្នកមានហើយនិងអ្នកក្រនឹងវាធំហួសហេតុពេកបាទសព្វថ្ងៃនៅភ្នំពេញនឹងតាខ្មៅមានភូមិអ្នកមានដែលគេហៅថាបរិយបរិយអីគេនោះបាទដូចជាបរិយ99បរិយសេខ្លះទៀតទេខ្ញុំក៏មិនសូវស្គាល់ទេប៉ុន្តែឃើញមានច្រើនបាទនៅស្រុកខ្មែរហ្នឹង ចេញមកប្រងព្រាតជាកន្លែងដែលពួកមានទ្រព្យមានអំណាចគេរស់នៅហើយបរិយទាំងនោះសុទ្ធតែមានរបងជាកំពែងបិទជុំវិញបិទជិតមាត់ផ្លូវចេញចូលមានឆ្មាំឬសន្តិសុខយាមកាមតឹងរឹងហើយមានឆ្ងាយពីនោះក៏មានភូមិអនាធិបតេយ្យពេញទៅដោយផ្ទះខ្ទមសង្កសីឬក៏ក្តារឬក៏កដាខ្វះអនាម័យ នឹងរបៀបរៀបរយក៏ខ្វក់ទៅដោយសំរាមហើយនឹងទឹកជ្រាំបើមើលទៅมันខុសពីឋានសួគ៌នៅជាប់នឹងនរកបាទស្មាទល់នឹងស្មាហើយផ្ទះវិឡាធំជាងគ្រឹងជាងគ្រឹងនោះទៀតសោតក៏ឡោមប៉ាត់ទៅដោយរបងចង្រឹងដែកលួសបន្លាមិនខុសពីគុកព្រៃសរនោះប៉ុន្មានឡើយ ថ្វីបាទស្រុកខ្មែរមានសភាពយ៉ាងនេះអាប្រេះពោះខ្វាងដែលមិត្តអ្នកស្ដាប់មិនរូបបានសុំឲ្យខ្ញុំឈប់ហៅវាអីចឹងព្រោះខ្លួនអាខ្វាងវាក៏បានសារភាពទៅហើយថាដឹងថាគ្នានឹងវាខ្វាក់ភ្នែកម្ខាងទៅហើយនៅមកហៅគ្នាអាខ្វាងទៀតបាទអ្នកបងរូបនោះបានសុំឲ្យខ្ញុំហៅវាថាអាកញ្ចេះយួនវិញព្រោះខ្លួនវានឹងឯងដែលជាអ្នកប្រកាសប្រាប់ពិភពលោក ថាវាគឺជាអាយ៉ងយួននោះវាមានតែនៅពីលើក្បាលហ្មងខ្ញុំសូមនិយាយដោយត្រង់ព្រោះថាចឹងហើយនិយាយត្រង់ទៅត្រង់មកបើត្រង់ទៅត្រង់មកយើងត្រូវនិយាយត្រង់ហើយនិយាយឲ្យប្រជាជនខ្មែរបានដឹងកងទ័ពវៀតណាមនៅកម្ពុជាជាង10ម៉ឺននាក់ខ្ញុំអាយ៉ងវៀតណាមបានអាខ្វាងអាយ៉ងយួនហ៊ុនបូណាល់ឬហ៊ុនម៉ឺនហ៊ុនសែនរូបនេះមានមោទនភាពខ្លាំងណាស់ ដែលស្រុកខ្មែរក្រោមអំណាចវាមានកំណើនសេដ្ឋកិច្ចជិតលេខ2តួជាច្រើនឆ្នាំជាប់ៗគ្នារហូតដល់មានគេហៅកម្ពុជាថាជាខ្លាអាស៊ីមកក្បាលថ្មីទៀតដោយវាឥតគិតសោះទេថាភាគច្រើនលើសលុបនៃប្រជាពលរដ្ឋខ្មែរមានជីវភាពរស់នៅដុនដាបប្រផុតប្រផាយជាទីបំផុតមួយចំនួនធំបាទមួយចំនួនធំ ជាងមលៀនណាឥឡូវនេះរត់ចោលស្រុកទៅនៅស្រុកសៀមថ្វីបើកំណើនសេដ្ឋកិច្ចកម្ពុជាចន្លោះឆ្នាំ 2004 និង 2012 បានឡើងដល់ ជាង 8% រៀងរាល់ឆ្នាំហើយផលិតផលក្នុងស្រុកសរុបដែលគេហៅថា GDP ហ្នឹងក៏រីកធំជាងទ្វេដងគឺពី 5,300 លានដុល្លារនៅឆ្នាំ 2004 ឡើងដល់ 13,000 លានដុល្លារនៅឆ្នាំ 2012 តែកម្មករខ្មែរនៅតាមតំបន់សេដ្ឋកិច្ចពិសេសដូចជានៅបឹងក្រពើសង្កាត់ព្រៃសរឬក៏នៅអូសានសាហកម្មកាណាដាផ្លូវវែងស្រេងជាង 400,000 នាក់បាទនៅតែធ្វើការធ្ងន់ដើម្បីប្រាក់បៀវត្សរ៍មួយថ្ងៃប្រមាណជា 2 ដុល្លារដដែលបានលក្ខណៈការងារអាក្រក់អាក្រីជាទីបំផុត ធ្វើឲ្យមានព័ត៌មានអំពីកម្មករកម្មការិនីដួលសន្លប់បាទយើងឮពីរឿងនឹងរហូតមកដល់ថ្ងៃនេះពលនេះពលនោះកម្មករខ្មែរបានទទួលប្រាក់ខែតិចជាងគេទី2ក្នុងពិភពលោកបានសេចក្តីថា
ក្រិនបាក៏តែជាងកម្មការិនីនៅប្រទេសបង់ក្លាដេសតែមួយប៉ុណ្ណោះពេលកម្មករកម្មការិនីធ្វើបាតុកម្មទារសុំដំឡើងប្រាក់ខែ 165 ដុល្លារក្នុងមួយខែគឺប្រមាណជា 5 ដុល្លារក្នុងមួយថ្ងៃនោះអាចចងរៃអាយ៉ងយួនខ្វាងមកខវាក៏បញ្ជាឲ្យទីហ៊ានឆាត់យងរបស់អាចារ្យភក្តីបាញ់សម្លាប់នឹងធ្វើឲ្យរបួសរាប់មិនអស់បាទ យោងតាមតួលេខកាលពីកាលការប៉ះទង្គិចគ្នារវាងទីហ៊ានហើយនឹងកម្មករនៅដើមឆ្នាំ2014នឹងកម្មករស្លាប់5នាក់ហើយក៏របួសជាង40នាក់ទៀតក្រៅពីនេះនៅមានបាត់ខ្លួនទៀតផងបាត់រឿងដែលខ្មែរគួរយកមកគិតហើយប្រើជាហេតុផលជាលេសជំរុញឲ្យបះបោឡើងផ្ដួលរំលំរដ្ឋាភិបាលកម្ពុជាយួនរបស់អានរ៉ុហ៊ុនខ្វាងអាយ៉ងយួននោះនេះ មានច្រើនលឹះលុបទៅហើយក៏ប៉ុន្តែខ្មែរក៏នៅតែត្រាំបានជិត70-80ម៉ឺននាក់បានធ្លាក់ជាជនរងគ្រោះប្រតានយោបាយបំផ្លាញជាតិរបស់ពួកអាក្បត់ជាតិយកយួនជាចវាយយោបាយដែលពួកវាឲ្យឈ្មោះថាសម្បទានដីសេដ្ឋកិច្ចស្អីផងវានោះដែលបណ្ដាលឲ្យខ្មែរជិត 1,000,000 ត្រូវបាត់បង់ដីធ្លីផ្ទះសម្បែងបាទក្រិនរឿងប៉ុណ្ណឹងគួរតែគ្រប់គ្រាន់សម្រាប់ងើបឡើងប្រឆាំងនឹងបណ្ដាពួកអាចកាយកញ្ចេះយួរទាំងអស់នេះបានហើយក៏ប៉ុន្តែខ្មែរបាក់ស្បាតខាងពេកបាទហាក់ដូចជាមិនតន់ដល់កមែនទែននៅត្រាំបានដល់ហើយបើគេមិនគិតធ្វើអ្វីទេតានឹងចាំឲ្យអ្នកណាគេមកធ្វើជំនួសបាទម្សិលមិញនេះទៀតមិត្តអ្នកស្ដាប់មេរូបក៏បានបន្ទោសខ្ញុំថាចូលចិត្តតែ អំពាវនាវរោគជំនួយឲ្យខ្មែរចោលស្រុកទៅជួយខ្មែរក្នុងស្រុកមិនតិចជួយខាងណេះមិនតិចជួយខាងនោះតិចថាទិញកង់ឲ្យកូនសិស្សតិចថាជួយដាំបន្លែឥតមានប្រើគីមីតែគ្មានបានការអ្វីសោះជួយយូរយូរទៅធ្វើឲ្យតែខ្មែរខ្ជិលច្រអូសចាំតែសុំជំនួយពីបរទេសនោះត្រូវបន្ទោសទៅទៀត គេថាមិនដឹងទេឬថាល្បិចរបស់ពួកយួនវាចង់ឲ្យខ្មែរដែលមានមោទនភាពចំពោះខ្លួនឯងវាចង់ឲ្យខ្មែរខ្លាយទៅជាប្រជាជាតិស្មមមកជាជាចកចាំសុំទានលើកដៃសំពះសុំលុយទាំងអស់នេះព្រោះតែអាខ្វាងអាយ៉ងយួនវាជាគំរូអាក្រក់នៃការដើរសុំទាននិងប្រាក់កម្ចីពីបរទេសរៀងរាល់ឆ្នាំយើងឃើញហើយ ដែលវាខំយកចិត្តឲ្យគណៈបក្សសង្គ្រោះជាតិចូលសភានឹងហេតុផលធំគឺត្រង់នឹងធ្វើឲ្យរដ្ឋាភិបាលវាត្រឹមត្រូវតាមច្បាប់ឡើងហើយក៏មានសិទ្ធិទៅខ្ចីលុយបុលលុយពីបរទេសបាទមកដល់ពេលនេះខ្មែរយើងគួរតែភ្លឺភ្នែកបានហើយថាលុយភាគច្រើនដែលហូរចូលកម្ពុជានឹងអ្នកដែលចំណេញគឺពួកអាមេដឹកនាំមហាពុករលួយទាំងអស់នោះ មានអ្នកណាក្រៅពីពួកវាទេបានមានអ្នកស្ដាប់បានប្រាប់ខ្ញុំថាខ្ញុំត្រូវតែឈប់រវល់រឿងជួយឲ្យតែផុតពីដៃបែបនឹងតទៅទៀតហើយឲ្យងាកមករកវិធីផ្លាស់ប្ដូររដ្ឋាភិបាលកញ្ចេះយួននឹងចេញវិញទុកឲ្យប្រជាពលរដ្ឋខ្មែរលោកក្តៅក្រហាយហើយចេះចាប់អាវុធឬក៏ធ្វើការតស៊ូរំដោះខ្លួនឯងវិញបើបែបសពថ្ងៃ គឺគ្មានផ្លូវអាចជួយខ្លួនឯងបានទេបាទគួរអាចឆ្កែកញ្ចេះយួនវាមានគម្រោងរបស់វាមែនទេនោះអ្នកណាគេមានចិត្តសប្បុរសចង់ជួយស្អីក៏ជួយទៅចុះយើងអត់ហាមទេគ្រាន់តែសានសុវិតឈប់អំពាវនាវសុំជំនួយតទៅទៀតឥឡូវនេះគេទីមេត្រីយ៉ាងណាក៏ដោយអ្នកស្រីដែលសុំមិនឲ្យខ្ញុំប្រកាសឈ្មោះបានជួយទៅហើយច្រើនកន្លែង ក្នុងនោះមាន50ដុល្លារជួយទៅអ្នកស្រីទេវនីដែលជាប់គុកនៅព្រៃសរនិង50ដុល្លារទៀតជួយដល់ម្ដាយរបស់លោកកែមលីរឿងនេះជាចេតនារំរបស់អ្នកស្រីនោះទេខ្ញុំគ្រាន់តែជួយបញ្ជូនប្រាក់ទៅឲ្យប៉ុណ្ណោះអ្នកស្រីម្ដាយអ្នកស្រីទេវនីបានសម្ដែងអំណរគុណ ចំពោះអ្នកស្រីអនាមឹកដូចនេះខ្ញុំម្ដាយទេវនីបានទូលប្រាក់50ដុល្លារមកពីប្អូនខ្ញុំមន្ទីរអូនមន្ទីរហ្នឹងណាបាទ
Hay đâu nhóm xóm chung po ở bóng phố này nâu tê hạ rạc làm rịch nâng để bàn nhà lùi màu ở côn tê bà ní nâng xóm chung po ôn bàn cái đấy sốc rộng xì ở miền bàn cộng ở miền chục ổ bà xạ ở vầy rằng ơ xóm ở sốc bài Bạn hay miệt đà rồi bà lùi mà đứt kèm lấy có ở côn phòng đài Dạ chẳng bà côn xà nái anh chị ơi mà chung po nặng mẹ mà chẳng lùi phong phong bà tâm ໃສ່ໃສ່ຈັກໃສ່ຈັນດານດາຫນັກຂອງອ້າຍສົມໃບບານຈັກສະບາຍຂອງອ້າຍຈັ່ງໃດປະຈຳນວຍຊ່ວຍດອສາລາປະຖົມສຶກສານໃນຄາຍກົມປົດດາລກໍຈະຄາຍກຳນາດຂອງແນ່ໄສອານາມຶກໃນລັດກາລີຟໍເນຍຮູບນຸງລົງມີວັນທີວັນຕຕູລຫາຍຕ້ອງອໍມາ 100 ដោយរឿងជួយស្អីស្អីនេះទៀតហើយចាប់ពីថ្ងៃនេះតទៅសប្តាហ៍នេះក៏មានអ្នក អ្នកស្ដាប់អ្នកអានអ្នកចូលមើលចូលស្ដាប់នឹងច្រើនជាងវិទ្យុខ្មែរពិភពលោកយើងឆ្ងាយណាស់បាទដូច្នេះទុកឲ្យយើងខ្ជង់ទៅរឿងផ្សេងទៀតវិញរឿងជួយជាតិយើងនឹងជួយដូចជាយើងបង្កើតមូលនិធិខ្មែរពិភពលោកគឺយើងនឹងជួយជាតិហើយក៏ជួយដោយវិធីផ្សេងទៀតបាទមិនមែនយល់អំណោយទៅចែកឲ្យផុតផុតទៅហើយក៏អត់តទៅទៀតនោះទេគឺយើងត្រូវរកវិធីជួយឲ្យបាន វែងឆ្ងាយហើយតែជួយសំខាន់ជាងគេយើងត្រូវជួយផ្ដួលរំលំរដ្ឋាភិបាលអាចងរៃខ្វាងបាទមានតែមួយផ្លូវនឹងទេអស់លោកនាងបាទកាលពីថ្ងៃទី 11 គឺជិតពីសប្តាហ៍មកហើយលោកហងចក្រាបារមីដែលទៅតែនឹងបាត់បង់មេត្តាជាទីគោរពស្រឡាញ់ទៅតាមអាយុខៃនិងដោយជារាពាធលោកបានជួបសម្ភាសសមាជិកសំខាន់មួយរូបរបស់គណៈបកសង្គ្រោះជាតិនៅកម្ពុជា ហើយក៏សាកសួរលោកអំពីការសម្រេចចិត្តរបស់លោកសំរង្ស៊ីក្នុងការដកខ្លួនចេញពីតំណែងប្រធានបកនិងឈប់ធ្វើជាសមាជិកគណៈបកសង្គ្រោះជាតិដែលលោកបានបង្កើតមកដោយដៃខ្លួនលោកតែម្ដងបាទថ្មីៗនេះលោកសំរង្ស៊ីបានអនុញ្ញាតឲ្យគណៈបកសង្គ្រោះជាតិបន្តប្រើរូបរបស់លោក ដែលមានឃើញជ្រោងដៃហិតឃ្លៀកគ្នាជាមួយនឹងលោកកឹមសុខាការនេះបង្ហាញឲ្យឃើញថាធ្វើបាទលោកសំរង្ស៊ីបានលាលែងចេញពីតំណែងទៅហើយតែលោកក៏នៅតែជិតស្និទ្ធជាមួយនឹងគណៈបកនេះហើយខ្មែរក្នុងស្រុកក៏នៅតែស្រឡាញ់និងគាំទ្រលោកដូច្នេះខ្ញុំសូមយកបទសម្ភាសន៍របស់លោកហងចក្រាបារមីជាមួយនឹង លោកសវណ្ណសៃហាមកចាក់ជូនលោកនាងស្ដាប់ទាំងស្រុងទៅចុះបាទបាទខាងនេះខ្ញុំមានកិត្តិយសណាស់ដែលបានជួបលោកសវណ្ណសៃហាបាទខ្ញុំបាទហងចក្រាបរមីពីវិទ្យុខ្មែរពីពុកលោកប្រចាំរដ្ឋបាទសន្តានស្ទេតដើម្បីលិង្គវត្តបាទឥឡូវខ្ញុំបានជួបលោកសវណ្ណសៃហាដែលជាសមាជិកគណៈកម្មការងារគណៈបកសង្គ្រោះជាតិ តោះហើយនៅថ្ងៃទី16ខែកុម្ភៈឆ្នាំ2017នៅទីរួមស្រុកស្រុកហមៀនទៅនឹងផ្ទះប្អូនថ្លៃរបស់ខ្ញុំនិងប្អូនស្រីរបស់ខ្ញុំបង្កើតដែលគាត់មកធ្វើជាអធិបតីដើម្បីព្រឹត្តិពិធីជូនដំណើរម្ដាយខ្ញុំចាប់ពីថ្ងៃនេះតទៅរហូតដល់ថ្ងៃទី15គឺថ្ងៃសៅរ៍ឥឡូវខ្ញុំ សូមជម្រាបសួរលោកសវណ្ណសៃហាបាទបាទសូមជម្រាបសួរលោកហងចក្រាបរមីបាទបាទខ្ញុំមានចិត្តរីករាយណាស់ដែលបានជួបលោកសវណ្ណសៃហាលោកផ្ទាល់ថ្ងៃនេះខ្ញុំចង់សួរអំពីព្រោះខ្ញុំបានដឹងដំណឹងបាទហើយក៏បានឃើញនៅក្នុងទំព័រ Facebook យើងកំពុងតែពេញនិយមឃើញលោកប្រធានគណៈបកសង្គ្រោះជាតិសំរង្ស៊ីគាត់ធ្វើលិខិតមួយដាក់លាលែងពីគណៈបកតើលោក
ជួយបញ្ញើទៅដល់បងប្អូនប្រជាពលរដ្ឋយើងស្ដាប់នៅក្នុងជួបផ្នែកពុកលោកថាតើការលាលែងរបស់គាត់នឹងនៅមុខយ៉ាងណោះឬក៏គ្រាន់តែលាលែងនៅលើឆាកឬយ៉ាងណាសូមលោកសុវណ្ណសហាជួយបំពេញបន្ថែមដល់បងប្អូនប្រជាពលរដ្ឋយើងស្ដាប់នៅក្នុងជួបផ្នែកពុកលោកអាចសុំជួយមកបាទសូមអរគុណនិងសូមគោរពបងប្អូនជាទីស្ដាប់ផងដែរ មុននឹងខ្ញុំធ្វើសេចក្តីសម្រេចឆ្លើយនៅសំណួររបស់លោកខ្ញុំសូមធ្វើមោទនៈជាមួយលោកដែលលោកបានបាត់បង់ម្ដាយជាទីស្រឡាញ់របស់លោកពីម្សិលមិញហើយខ្ញុំក៏សូមអរទិសជូនចំពោះវិញ្ញាណខន្ធលោកអ៊ំឲ្យបានទៅកាន់នូវសុខភាពភពតាមការគួររបស់លោកអ៊ំ ចំពោះសំណួរលោកហងចក្រាបារមីបានសួរខ្ញុំតើខ្ញុំមានអារម្មណ៍យ៉ាងម៉េចចំពោះការលាលែងរបស់លោកប្រធានសំរិទ្ធីពីប្រធានគណៈបកសង្គ្រោះជាតិចំពោះខ្ញុំយល់ថាការលាលែងរបស់គាត់ដោយសារគ្មានអ្នកណាជំរុញគាត់ ដោយចាត់បរិស័ទរបស់កឹតអានឹងជាការល្អជាការល្អមនុស្សយើងមិនអាចទៅឈរលើបង្គោលមួយជាអមតៈជីវិតយើងបានទេយើងត្រូវតែមានការផ្លាស់ប្ដូរហើយយើងនឹងផ្លាស់ប្ដូរគេខ្ញុំយើងត្រូវមានការផ្លាស់ប្ដូរខ្លួនយើងដែរដូច្នេះខ្ញុំជាសមាជិកមួយរូបដែលបានត្រូវគោលនយោបាយលោក ប្រធានសំណងស៊ីយូអង្វែងមកហើយនោះខ្ញុំយល់ថាគណៈបកសង្គ្រោះជាតិជាមួយនឹងលោកសំណងស៊ីគឺជាគ្រឹះនៃបិលឌីងរបស់សង្គ្រោះជាតិទោះបីជាបិលឌីងអង្គើក៏ក្រើកយ៉ាងម៉េចក៏គ្រឹះនៅតែដដែលបើគ្រឹះនៅដដែលខ្ញុំថា ទៅបែកកឹតលេលែងយ៉ាងម៉េចក៏គណៈបកសង្គ្រោះជាតិក៏មានចុះអន់ថយមានអស់កម្លាំងមានអស់សង្ឃឹមមានអស់សេចក្តីសង្ឃឹមសេចក្តីសង្ឃឹមរបស់ប្រជាពលរដ្ឋទូទៅចំពោះគណៈបកសង្គ្រោះជាតិគឺទៅលើគោលនយោបាយរបស់គណៈបកមិនមែនទៅលើរូបបុគ្គលជាអ្នកដឹកនាំទេបងប្អូនប្រជាពលរដ្ឋនៅគ្រប់ទិសទីគ្រប់តំបន់ បានយល់ហើយគេយល់អត្ថន័យនៃគណៈបកសង្គ្រោះជាតិគឺអំពីគោលនយោបាយដូច្នេះចំពោះរូបខ្ញុំខ្ញុំមានសេចក្តីសង្ឃឹមថាទោះបីជាលោកប្រធានលាលែងយ៉ាងម៉េចក៏គណៈបកសង្គ្រោះជាតិគោលនយោបាយរបស់គណៈបកសង្គ្រោះជាតិក៏មានទង្គោះទង្គើដែរបាទសូមអរគុណបាទសូមអរគុណលោក វណ្ណសិហាដែលខ្ញុំចង់សួរបន្ថែមជំនួសមួយទៀតពីបញ្ញាលោកប្រធានសំរងស៊ីដែលទោះបីយ៉ាងណាក៏ដោយលោកប្រធានសំរងស៊ីដែលជាប្រធានគណៈបកប្រជាជាតិលោកមានវិសាសាជាFoundation ជាគ្រឹះទៅបីផ្ទះសំបីផ្សេងយ៉ាងណាក៏នៅFoundation ជាគ្រឹះនឹងក៏នៅដដែលក៏ប៉ុន្តែមានមតិបងប្អូនភាគច្រើនឬភាគតិចយ៉ាងណានោះដែលមានលោកដឹងហើយទាំងអស់គ្នាថាមានគេទីទៀនឬមានគេស្អប់ប៉ុន្តែនៅត្រង់កន្លែងមួយដែលថា លោកប្រធានសំរងស៊ីនិងលោកប្រធានគឹមសង្ខានឹងគាត់បានចាប់បីគ្នាចងក្រងជាគណៈបកសង្គ្រោះជាតិនឹងគឺថាដាច់ខាតណាគាត់បានប្រកាសទៅដល់បងប្អូនប្រជាពលរដ្ឋយើងទូទាំងប្រទេសហើយពិភពលោកហើយថាមនុស្សតែមួយបាទមនុស្សតែមួយឥឡូវនេះមនុស្សតែមួយខ្លាយទៅជាមនុស្ស ទីហើយគឺមួយនៅក្នុងស្រុកមួយនៅក្រៅស្រុកឥឡូវមួយក្រៅស្រុកក៏លៀនឡើងពីតំណែង ប្រធានគណៈបកប្រជាជាតិតទៅទៀតតើយុគលោកមានជ្រាបទេដែលលោកគឹមសុខាដែលគាត់មានធ្វើជើងនៅក្នុងប្រទេសកម្ពុជានឹងតើគាត់នៅមានកម្លាំងហើយគាត់នៅមានសម្ភោដើម្បីប្រយុទ្ធតតាំងជាមួយពួកដែលខ្ញុំច្រើនប្រើថាសម្ដេចអីហ្នឹងណាបាទឥឡូវហ្នឹងខ្ញុំប្រើពាក្យហ្នឹងថាសម្ដេចអីហ្នឹងតើយើងអាចប្រើប្រាស់តទៅទៀតយើងនឹង គប់ប្រកាសអំពីវិញ្ញាណវងគុំជាពលរដ្ឋនៅក្រមត្រូវគណៈបកសង្គ្រោះជាតិយើងតទៅទៀតយើងមានសង្ឃឹមនៅឆ្នាំ2017របស់គុំកាត់នៅឆ្នាំ2018របស់ឆ្នាំសកលយើងមានសង្ឃឹមតទៅទៀតទេតើលោក
ជាពរដ្ឋគាត់យល់ដឹងជាបាស់លើមុននឹងគាត់ស្រឡាញ់គណៈបកសង្គ្រោះជាតិមុននឹងគាត់ទៅចូលរួមគណៈបកសង្គ្រោះជាតិក្នុងសមាជិកម្នាក់បុគ្គលម្នាក់នោះគាត់ស្រឡាញ់ខ្លួនគាត់មុនគាត់ស្រឡាញ់ខ្លួនគាត់មុនគាត់យល់ច្បាស់ខ្លួនគាត់មុនបានគាត់ទូកគ្រប់គ្រងគណៈបកសង្គ្រោះជាតិទៅតាមក្រោយដូច្នេះខ្ញុំថា យើងក្រុមមានសេចក្តីសង្ឃឹមច្រើននៅការបោះឆ្នោតនឹងមកដល់ខាងមុខនេះយើងមានសេចក្តីសង្ឃឹមច្រើនបើសិនណាជាបោះឆ្នោតទៅដោយគតិយុត្តិធម៌គ្មានអំពើហិង្សាគ្មានអំពើអ្វីណាមួយមកជ្រៀតជ្រែកឲ្យប្រជាពលរដ្ឋសម្រេចគោលវាសនាដោយខ្លួនគាត់ខ្ញុំមានសេចក្តីសង្ឃឹមច្រើនថាគណៈបកសង្ឃោះជាតិ នឹងឈ្នះបើមានឈ្នះស៊ីដាច់ក៏វាហាសុខហាសុខដែរឬក៏ហាសុខលឹះដែរនេះសេចក្តីសង្ឃឹមរបស់ខ្ញុំវាតាមដែលខ្ញុំបានរស់នៅជាមួយជាប្រិទ្ធបៃបុនខែមុននេះឃើញកម្លាំងពីចិត្តរបស់គាត់គឺដូចថាហោះចាញ់មកពីបេះដូងរបស់គាត់អត់មានអ្នកណាទៅបង្ខិតបង្ខំគាត់ទេគឺដោយសារគាត់យល់ដឹងរបស់គាត់ទេសារគាត់ ភាករំលឹកភាករលឹករបស់គាត់ដូច្នេះសេចក្តីសង្ឃឹមរបស់ខ្ញុំបើសិនជាយើងឈ្នះឃុំសង្កាត់ច្រើននៅឆ្នាំ2017នេះយើងក៏នឹងឈ្នះបោះឆ្នោតជាតិបោះឆ្នោតតំណាងរាស្ត្រនៅឆ្នាំ2018ទូផងដែរអរគុណអរគុណលោកសុខជាខ្ញុំចង់បន្ថែមតែមួយម៉ាត់ទៀតទេតើបើយើងបោះឆ្នោត ជាតិនៅឆ្នាំ2018យើងដឹងថាបោះឆ្នោតនៅឆ្នាំ2018នេះយើងដឹងថាហោបងប្អូនប្រជាពលរដ្ឋខ្មែរយើងគឺគាត់នៅតែគ្រប់គ្រងគណៈបក្សសង្គ្រោះជាតិយើងដឹងតែឈ្នះតែនៅឆ្នាំ2018បើសិនណាបើយើងឈ្នះតើគណៈបក្សសង្គ្រោះជាតិមានប្រធានការអ្វីនឹងរៀបចំឲ្យមានលបងរាំងស្កាត់ឬមានតពុកតពុកដើម្បីឲ្យគណៈបក្សសង្គ្រោះជាតិឲ្យគណៈបក្ស ແລະនឹងចោលព្រៃមកទីនឹងគាត់ប្រគល់អំណាចដល់សន្តិវិធីឬមួយយើងមានលបងសម្រាប់រាំងកំឲ្យមានបញ្ហាខ្មែរសង្ឃោជាតិខ្មែរនឹងខ្មែរតរទៀតតែមានរបៀបនឹងទេបាទសូមជើញមានសាសខ្លីៗហើយយើងបញ្ចប់តែម្ដងបាទសូមជើញបាទសំណួរនេះវាពិបាកឆ្លើយបន្តិចប៉ុន្តែបើយើងឆ្លើយទៅតាមសតិចិត្តទៅតាមការយល់ដឹងរបស់យើងខ្ញុំសង្ឃឹម សង្ឃឹមថាបើសិនជាឆ្នាំ2018គណៈបក្សសង្គ្រោះជាតិឈ្នះគឺឈ្នះដោយអស្ចិតឈ្នះដោយកិត្តិយសឈ្នះដោយកិត្តិយសហើយបើគណៈបក្សណាមួយចាញ់ជាគូប្រកួតក៏ចាញ់ដោយអស្ចិតដែរហើយការផ្គល់អំណាចឬមានផ្គល់អំណាចខ្ញុំថាសម័យឥឡូវនេះខ្មែរយើងគួរតែយល់ដឹងអស់ហើយយើងមិនអាចនឹង យើងចាញ់គេហើយទៅធ្វើឈ្នះស្ដាប់ទេយើងត្រូវតែអ្នកណាឈ្នះគេឲ្យគេឈ្នះពីព្រោះអ្នកចាញ់មិនដែលឈ្នះទេបើយើងគិតឲ្យស្រួលទៅអ្នកចាញ់ហើយគឺចាញ់អ្នកឈ្នះគឺឈ្នះដូច្នេះអ្នកណាឈ្នះមានទៅតែឈ្នះមិនអាចចាញ់បានទេខ្ញុំសង្ឃឹមថានឹងមានការផ្ទេរអំណាចដោយយុត្តិធម៌ដោយត្រឹមត្រូវបាទ បាទសូមអរគុណតើលោកមានចិត្តអីតាមញ៉ាបងប្អូនចង់ក្រោយទេបាទសូមជឿខ្ញុំមានអ្នកខ្លះដែរទៅថាប្រាំដើរដល់បងប្អូនទូទៅជាខ្មែរដែលមានសិទ្ធិបោះឆ្នោតនៅពេលថ្ងៃបោះឆ្នោតសូមអញ្ជើញទៅបោះឆ្នោតដើម្បីបំពេញការតបកិច្ចរបស់ខ្លួនបំពេញគោលបំណងរបស់ខ្លួនដែលយើងប្រាថ្នាយូរមកហើយ ដើម្បីការផ្លាស់ប្តូរការផ្លាស់ប្តូរនោះគឺបើយើងបោះឆ្នោតគណៈបកសង្គ្រោះជាតិឈ្នះគឺខ្មែរយើងឈ្នះទាំងអស់គ្នាមិនមែនតែគណៈបកសង្គ្រោះជាតិឈ្នះទេគឺខ្មែរយើងឈ្នះទាំងអស់គ្នាដូច្នេះសុខទេសយើងក៏នឹងមានការផ្លាស់ប្តូរទាំងអស់គ្នាដែរសូម
ខ្មែរយើងអាចកំចាត់ពួកអាយុនកន្ទោបចេញពីស្រុកយើងបាន មុនដែលពួកវានឹងបង្ហូរប្រជាពលរដ្ឋវាបន្ថែមទៀតចូលមកកាន់តែច្រើនហើយធ្វើឲ្យចំនួនយួនច្រើនជាងប្រជាពលរដ្ឋខ្មែរយ៉ាងលើសលប់ដោយសម័យកំពង់ក្របីប្រៃនគរនៅកម្ពុជាក្រោមនោះកាលពីសតវត្សរ៍ទី13ដល់ 9 ហ្នឹងបាទបញ្ហាវានៅត្រង់ថាតើធ្វើយ៉ាងណាទើបយើងអាចផ្ដួលអាខ្វាង នឹងគណៈបកប្រជាជនដែលជាគណៈបកយួនបង្កើតឲ្យពួកអាខ្មែរកញ្ចេះយួនឈោឈ្មោះជំនួសពួកវានោះតើយើងធ្វើយ៉ាងណាបាទពួកអស់នេះវាដឹងខ្លួនវាទៅហើយថាពួកវាកំពុងតែបំរើផលប្រយោជន៍ឲ្យយួនតែពួកវានៅតែបន្តធ្វើជាមិនដឹងមិនឮតទៅទៀតបានសេចក្តីថាមានមធ្យោបាយតែមួយទេដែលអាចដកពួកវាបានគឺផ្ដិលផ្ដាច់ជីវិតរបស់ពួកវាចោលបាទតើអ្នកណានឹងទៅ សម្លេះពួកវាបានកាលពីថ្ងៃមុនមានមិត្តអ្នកស្ដាប់ប្រាប់ថាចង់បានគ្នាបាទចង់បានគ្នាបួនដំណាក់ទៅធ្វើអត្តឃាតគឺបំផ្ទុះអត្តឃាតសម្លាប់ពួកវាតែម្ដងនៅក្នុងសភានៅក្នុងស្អីហ្នឹងបាទរឿងនេះវាជាសិទ្ធិរបស់លោកអ្នកនាងដែលស្នេហាជាតិទោះជាអ្នកខ្លះគេអាចថាជាអំពើភេរវកម្មក៏បានថាទៅចុះចង់ថាអីថាទៅយើងមានតែធ្វើណាប៉ុន្តែ បើលោកអ្នកនាងអាចធ្វើបានក៏ជារឿងដែលគួរធ្វើដែរហើយខ្ញុំក៏បានដំណឹងមកថាពេលដែលប្រលឹងខ្មែរចាប់ដើមចុះមកបោះសម្អាតពួកអាចង្រៃឲ្យអស់ពីឋានកណ្ដាលនេះទៅបានមកដល់ហើយបាទពេលនេះអាយួនហៅ 5 ហុងមហារីកំពុងតែស៊ីកពីងនោមវាមែនទែនវាកើតមហារីកពីងនោមនឹងមកយួរហើយ ធ្វើបាមហារីនេះពេតអាចកាត់ពងស្វះវាចោលតែមិនយូរទេវាក៏នឹងងាប់តៃហោងព្រោះកងសែនេះវាមេតាស្តាសបាទវាសាយភាយពេញខ្លួនរីករាលដាលទៅដល់អវយវៈផ្សេងៗទៀតបាទប្រកម្មតាមតន់វាហើយអាចចម្រៃម្នាក់ទៀតគឺអាងឿងហួងអញគឺអាតូហៀសុកអានរបស់អាខ្វាងអានេះក៏លៀនក្មេងដែលវាខំ អស់លុយទៅបដូរយកមកកំពុងតែរលួយស្អុយព្រោះវាមិនស៊ីគ្នានឹងកោសិការបស់អាជួជាតិរូបនេះដែលវានៅពីក្រោយអំណាចពិតប្រកបនៃក្រុមក្បត់ជាតិខ្មែរនៅព្រំពេញសប្តាហ៍នេះបាទអាយុនកាប់ជ្រូករូបនេះមិនយូរទេខ្ញុំឮថាវាបានខំទៅដាំសក់ឡើងខ្មៅឃ្លីកនៅឯស្រុកបរាំងបាទតើវាបានប្រយោជន៍អ្វី តែឯងខ្លួនទៅជួបនឹងយមរាជណាហើយមានមួយទៀតគឺអាឃាតកកង4ជាមយាបបាទអានេះបានដំណឹងថាសពថ្ងៃនៅដេកពេតកាលម៉ែតនៅឡើយក្រោយតែដាច់សរសៃឈាមក្នុងគួរក្បាលស្វាជាត្រូវម្ដងពីរដងទៀតនឹងស្លាប់មកជាងខ្លួនហើយស្លាប់មកខ្លួនតែម្ដងបានជាខ្ញុំហៅវាថាអាឃាតកកង4ព្រោះវាធ្លាប់បលានជុលគេងាប់ហើយរត់ទៀតបាទ ហេតអែនរ៉ាន់នៅអាមេរិកហើយជាប់គុកច្រើនឆ្នាំហើយកម្មពៀវេរៈវាតាមតាន់អាចកែអាក្របីអាជ្រូកអាមន្តទានាដែលសន្សំបាបកម្មច្រើនច្រើនមិនថាពួកអាឯងបដូរសាសនាទៅចូលយេស៊ូឬអ៊ីស្លាមស្អីនោះទេគ្មានព្រះណាជួយពួកឯងបានឡើយបាទក្រៅពីអន្តរាគមន៍របស់ទេវៈហើយខ្មែរយើងខ្លួនឯងក៏ចាំបាច់ត្រូវតែជួយខ្លួនឯងដោយខ្លួនឯង God helps those who help themselves. Pisa barang ha ai de toa le ciel tai dora. Ku chu nea chuai khluon ai san hai tevada ko nung mok chuai nea. Tel te khmae chư chok chap mơ tơ. Chư chok chap men ten trom lai ban ban krauk lang do samai da yeung chư chok chap samai ong mei nung. ដែលយួន
Mình mang dùn chẳng rai trương mình giang ấy nâng về kiếp sân cất khám ai tao tầm mềm tên. Hãy lâu cả sẽ có khám ai cầm bông tay cái đau cả hai chết đầm. Cảm bị trâu cầm hôn dùn cầm hôn chân cầm hôn bùa ốc nha ốc nhóc đôi chìa li yong phát li yong phao mê nâng. Về đàn đám dọc đầy thri hái, cả sẽ có nâu bà chôm nâng bà nhà ha, lụa cả sẽ phòl mình chênh. Khmer xa rứ có trâu chmuôn chẳng ráy về chân bình lịch đầm lấy thèm tiền. Trong ơn ní sắp ta chìa cực rùm xeo và cực tu. Xong rạp chúi đất cầm đau bầm tu cầm hăng rồi bỏ bà chìa bà rạc mai. Hai rứa xung khăn mùi tiết cứ ca bỏ chân nào. Dương, chạp bì bê ni tớ trâu chắp tay khía. Group khmai tăng oa ba bất nghịch bỏ chân nào ai gần nạp bạc xung cổ chìa. Chưa vô gần nạp bạc mùi nâng. Mình tha nẹ nà nì dê dàng ná, kê tha mê đọc nâm trâu kê tinh, kê tha mê đọc nâm chế phânẹ nghe dùn, nâng kê chế biệt tha, liệp bò khía kò mặn đăng. Rứ, kê tha bùa nâng kên tà tà túp chân kê chân mông ai giật trâu, à rương đà vè kho tà hai ai vè kho tà cho. Chắp bì bê ni tà tàu dương, mà chui khía bà chui khía mà đòn tiền. Dương chưa tha, kế ai cài bàn, kế mình đã xâm lập nè na, mình đã lùi plon phơi bạp, rồi say cứ việc khó khăn này, bẹp mình ban cho mồi nữa à, cái nắp bạ yun bằng cao nữa tê, giang nè na đã bảo phần to, mà giang cặp nục nứng, song say tập bùa nứng mình men chơi mình lo từ tiền đúng không ạ, hả, bậc cài để chơi kế thay kế khôn ai ngã đa thứ không ai lo người phong, ban ta ri quan kế. Hãy à, bê rôn ai miên ẩm nại nâng có chấm rập đăng nẹ khá nâng. Vì mên mà nữ lọ ai thế. Cần là miên mặt chè hình dê chè tha miên ổ ca bàn thì dê bàn tha nâng. Có thư ai cần bà chọn chê khi phóng của bà nâng thật nhóm bàn tầm mặt ấy chân. Còn bình tái nhóm mình đang nâng thật luôn ai đừng tự chọn bàn xế. Xạ dùa ấy hùi hình kê nữa thế, ở tổ thế chứ. Bà đứa chân này dân trâu bắt đầu đạch bà, nằm khía bỏ chân nào ở cái nạp bạc xung cổ chiệt. Ở chân này mà đoàn tiết ở khăn tại bán, bỏ thả chê chùm nè, rồi bỏ xung cổ chiệt. Nâng chia chùm nách rùm rồi bỏ khmai, nẹ chia cực rùm. Dương rùm khía nằm chùm vinh xung cổ chiệt nằm mây bá bào. Bàn sọp chú bạp khăn ông cả rồi này đã bù ả dùn gần tốp. Vì ai côn chân về, thơ rạch bà ha, thơ áp bà cung. Rứ có phân chê chùm nè, đòi là bạch cơ na có tạm cho. Dương trâu thuê cả, ở xí trong vạc nè, rồi viên cả bọt chân áo, hay nâng cả tệ tông ra hạ cung ơn trả chiên, chế bị xe. Rồi tế, hạt thầy lê khay nè cách bồn priêng, krong Paris mà phải bay tổ la văn buôn rối cao giờ mùi, hay chế bị xe tham tiết. Cứ tệ tông cho mùi nâng giá rạch ẩm rịch. Ta thuê bà lộc prum xôn ra, nây ông ca CAA lộ miền cầm nếp thà ảm rích kê mình chăng bàn sọc khmai rư bà tê nà nà tặng o bà kê ai thơ mù lạ than tọp đại tức ấy bà nung. Khiếm cơ nơ thầy chưa thà dương miền xích nâng kích tam bầm nọ bà dương. Thà dương ai chong xâm phân thầm mê trây chê mùi nâng giá rạch ảm rích bà chê xâm phân bì xe. Xong ai giá rất ẩm rích chúi khmai rùm đọc bà tế chênh bì bùa à bình chế dùn nâng dùn nâu bì hàng cao khăn nông bùa vía. Dù có trọng đại trì rùm bọc khmai, sọc sọc ní, màu ai khmai vĩnh. Hay, bà sẽ nà ẩm rích chong pra, Campuchia chìa mù lạ than tuap, chong pra có trọng chìa mù lạ than tập ạp ca tập trường tức ai than tiết, dưỡng nâng lược đại trường tiền. Bà thoái ai, khi dân ai chua lúc nông rìa bêl mà rôi, bì rôi rưu bây rôi chân nằm, đôi đà là ông lề, lập chua lúc Hồng Kông, hai bò tuy gào, có thuật xênh, rồi hai có cực cồn, mạc cáo, môn nâng bà quà lòi chân vinh, cả bì khai thân nú chân nằm ở bàn bùn rôi cao sập bùn nông. Bà ẩm rích miên có gồm, chìa đàn đầy ai nê xa một bàn. Bà kì kích chồng cực cồn ai dì phía ạc nè, dô con tuật mọc bình chô chương, nâu đồng bọn ní, mà đấy kì mình dô Campuchia tàu, dương bình chất nâng ai ta hại. Dương trí ô, bà, ai Amrích thì chương mình đòi ai bù ạc hình tốt, vì mà dô sọc mai dương.
Chúng mình chưa ta American về trong mà nâu sọc mai dương đôi bùa à dùn chừng rai nữa thế bà. Anh dạ dễ thiết. Tam thì dương school, tam dương đăng giả mai ní, vì mình mến giả mai bà răng bà rao cho bà lạ bì đám. Bà mình tên dương miệng ổ tí hỏi khởi ngay nó có gốm mình mến American nó bình như ná. Khi mình phải chia chuẩn mình kế mà chạy sọc nó nứng. Hay nâu Samoa, nâu Hawaii. Nào, cái này em xin thiết, bà. Nên bà sẽ kỳ trọng bàn phong, dừng voi kia mà vô được phong, mình tên không. Ok, tương ơn ní cứ chìa, cà rù vơ rù vế, tàm, dù bò là nẹ khá, kì thà, ô, chụt đế, à mấy càng kia mình mò lù vơ, vần tay về nâu nứng cả, lọc bi rù bò dương, bà. Nhân na cả đau, dừng trâu tả, chui, Campuchia ở phốt bi, mất, ស្អុយរបស់ពួកអាយុនជាគួតនឹងសូមកំព្រេចថាអ្វីៗទាំងអស់វាកើតចេញពីការរវើរវាយពីសុបិនកណ្ដាលថ្ងៃបាទរបស់មនុស្សដែលចេះគិតចេះប្រើមនោគតិនៅណាគ្មានមនោគតិមិនចេះគិតក្នុងចិត្តមិនអាចធ្វើអ្វីប្លែកដូចជាសាងអង្គរបានទេបាទបាទតទៅនេះគឺជាបញ្ជីរេនាមរបស់លោកអ្នកនាងដែលប្រាថ្នាចង់ចូលរួម มูลนิธิขมายปิภพโลกการปิดท้ายมุ่นจำอ่านดอลเลย์ปีร้อยประบุญบ่าสมอ่านบรรทออุดดับชมอเตียตจ่อปีร้อยดับโลกโบราณไงเนาประเทศแคนาดาปีร้อยดับมุ้ยโลกสมรดกิมเนามินเนโซตาสหรัฐอเมริกปีร้อยดับปีโลกมันปากอดกิมสังคมได้อ่านชมอเตาเนาะมันปากอดกิม នៅមីណេសូតា213លោកជូគឹមហឿនៅមីណេសូតា213លោកកុសលឹមមិនដឹងនៅឯណាទេមកតាមលេខទូរស័ព្ទខាងនៅតាកូម៉ាបាទលោកកុសលឹមនៅវ៉ាស៊ីនតោនស្តេតហ្នឹងរហ័សពី215លោកគ្រីស្ណាគឹមមិនមែនគ្រីស្ណាលឹមទេតែគ្រីស្ណាគឹមគ្រីស្ណា มันมีอัดเรสปรับทำไมนะมีแต่เลขตุรสับบ่าใบร้อยหกสับนี่ในวันคู่รัฐวอชิงตันบ่าโลกเวทประในโรดไอแลนด์บ่าโลกเวทประคือประเวทไอปีร้อยดับปรมปีโลกวองเมงปีร้อยดับปรมปีปีร้อยดับปรมใบปีร้อยดับปรมบุญบ่าโลกวองเมงบานโจลใบหุ่น บ้านญาปรามาเอาให้600ดอลลาร์บ่า220โลกสุขมโทนอมิสซิสซิปปีบ่าในตุรสับ600มุ้ยบ่า220โลกกึมไซลาวอชิงตันบ้านเอาข้างรัฐวอชิงตัน Hai pi rơi mà phê pi lô Úc Bùn Ná nô Campuchia. Pi rơi mà phê bấy lô Úc Bùn Ná nô Campuchia. Pi rơi mà phê buôn lô Úc Bùn Lý nô Campuchia. Pi rơi mà phê pram lô Úc Bùn Lý. Bạn đây là lô Úc Bùn Lý pi khốn. Hai pi rơi mà phê bà mối lô Úc Bùn Mì nô Campuchia đài. Và xong chui. รวมมาปีร้อยมาไพ่ผมเปิลลูกมอมสมานเราเพนซิลเวเนียปีร้อยมาไพ่ผมใบลูกเสื้องจิ้มหนึ่งเนสไรโมนีมันมาเราซันตาโรซากาลิฟอร์เนียบานโจดบุญหุ่นนายว่าผมใบร้อยดอลลาร์ลูกเสื้องจิ้มหนึ่งเนสไรโมนีมัน สันตาโรซาแคลิฟอร์เนียปีร้อยสามสิบปีโลกเอียงลิวในวอชิงตันดีซีบ่าโลกบ้านโจลมาปีร้อยดอลลาร์หายปีร้อยสามสิบใบโลกกิมจันดีในวอชิงตันดีซีได้มันตันบ้านโจลหรือเต้ปีร้อยสามสิบบุญโลกเอียงฮงก็ในวอชิงตันดีซี ปีร้อยสามสิบแปดโลกนาเลนสเน็ตในวอชิงตันดีซีมันเนี่ยที่
236 Washington DC 237 Washington DC 238 Fielding no Stockton California 239 Sosoi no Philadelphia Pennsylvania ba ba ta penes cho cham thai krao cham nang ban to 240 Bà xin cho riêng thả, đòi bà xin mến lô khuích bùn rươn, nào Vilje Le Bail, bà tên bà rắn, lô bàn chô pi rôi đò la hỏi, phở ai mươi thị rô bà dưỡng, ngọc tôl bè ní, miên, chẳng ơ mà rôi sai sắp bà mùi, phía hôn bàm, sở rốc chìa prạ, pi mến, bà buôn bán, pi rôi đò la. ปีเมินประมวลปันปีร้อยดอลลาร์โบกหนึ่งประจำหนึ่งมวยปันมาร้อยนู้นเต้าเต่าเชียบใบเมินใบร้อยดอลลาร์บาทเมียนมิดเนสดับอยู่จะตกดักปีเรื่องเลงหุ้นในไอ้นี้บานสะสมเอาจะเนี่ยได้บาทเดือดเชียงจุ่มเรียบจะอันดอหายมันเมียนเอาไว้พลายเต้ยยืงดักมิดเดิลฟันหรือไอ้นึง ไอ้ไงนี่คือบ้านตัวสมบัติมุชบับปีลูกบองซอหุ่นล้งหนึ่งเพรียเนสไรลิมยอลุยบาปีมอร์แกนฮิลล์รัฐแคลิฟอร์เนียเราจะเซโกนกำหนดหายใครใครท่าคือบ้านชุมชนซอหุ่นล้งหนึ่งเพรียลิมยอลุยบ้านพิยาลุยเจียใช้จำนวนมาร้อยมาไปดอลลาร์สำหรับช่วยดาวิชุกมาให้กับพวกโลก มาส่งออกคุณอย่างเชียร์เราจะเร็วจุ่มเรียบเรียนเราเนียงแต่กำลังสัญจรสำหรับไทยนี้อย่างไทยเรายังจุกเนี่ยเตี้ยบ้าง